ើលប៉ះឲ្យប៉ះអីអញចុះសាយត្រង់ទៅមិនខ្ញុំឯងបានខ្ញុំឯងបាន450ហ្អញ40លែងកាត់តាក់មកតាក់មកអ
Đoạn thúng, đoạn thúng, cái rút tuân. Chết rồi. Muy bien.